ចាសសូមស្វាគមន៍មកកាន់ឆាណែលសូសលញូវិលមកជួបគ្នាជាថ្មីនៅអត្តបទព័ត៌មាននិងរឿងរ៉ាវថ្មីៗជាបន្តច្បាស់ចែកការពិតចឹងសោះងឿងឆ្ងល់ថាគូដណ្ដឹងលោកដួងឆាយជាកូនអភិជនមានអីអ្នកស្គាល់ទំលីខ្ទេចថាជាចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃម្សិលមិញនេះថ្ងៃទី21ខែមិនិនាឆ្នាំ2022 ចាអ្នកប្រាប្រាស់នៅក្នុងបណ្ដាញសង្គម Facebook មិនតិចអ្នកទេផ្ទុះការផ្ញើផ្អើលនិងចាប់អារម្មណ៍សារជាថ្មីក្រោយឃើញលោកដួងឆាយបានសម្រេចចិត្តចូលរួមភ្ជាប់ពាក្យជាផ្លូវការហើយជាមួយនឹងនារីដ៏ស្រស់ស្អាតវ័យក្មេងម្នាក់គូដណ្ដឹងរបស់លោកដួងឆាយមានឈ្មោះពីរោះណាស់គឺហមីលីហៅស្រីពៅ ចាថានទាំងមានរូបរាងមុខមាត់ញញឹមស្រស់ស្អាតខ្លាំងណាស់ពិសេសនៅក្មេងទៀតដោយមើលទៅពិតជាសមគ្នាជាមួយលោកដួងឆាយទៀតផងចាដែលឡាយកាន់តែភ្ញាក់អល់ថែមទៀតនោះពេលដឹងអាយុពិតរបស់ស្រីពៅអនាគតភរិយាលោកដួងឆាយគឺមានវ័យត្រឹមតែ 18 ឆ្នាំប៉ុណ្ណោះនេះបើយោងតាមរយៈមីលីបានបង្ហោះរូបភាពមួយសញ្ញាការពីថ្ងៃទី 19 ខែមករា ឆ្នាំ 2022 រួចជាប់សារជាភាសាអង់គ្លេសថា Happy Birthday to me 28 ថ្ងៃទី 1 ចាសសំទោសថ្ងៃទី 14 ខែ 1 2022 ប្រែថារីករាយក្នុងកំណើតរបស់ខ្ញុំក្នុងវ័យ 18 ឆ្នាំ ចាក្រោយពីមានការផ្សព្វផ្សាយបែបនេះចាអ្នកស្គាល់នារីខាងលើជាច្រើនបានទម្លាយស្រដៀងគ្នាថាកូននឹងដូចលក់ផ្លាទីននៅខាងតាកែវផ្សារចំបក់គៀកសាលាស្រុកបាទីអភិជនមកពីណាខ្ញុំធ្លាប់រៀនជាមួយគាត់តែមើលទៅគាត់ធម្មតាគ្រាន់តែមានគេកូនអ្នកចាគេកូនអ្នកមានផ្សារចំបក់ គាត់អ្នកលក់គ្រឿងអលង្ការលក់ផ្លាទីននៅផ្សារចំបក់ជិតផ្ទះខ្ញុំបងកើយចាប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាជួបគ្នានៅវីដេអូក្រោយក្រោយទៀតផងដែរសូមអរគុណសូមគោរពលា